ីបំផុតលោកជូបៃដិនបានផ្ដួលលោកដូណាល់ត្រាំនៅក្នុងការបោះឆ្នោតប្រធានាធិបតីអាមេរិកឆ្នាំ2020បានសម្រេចហើយដោយទទួលបានអង្គបោះឆ្នោតឬអ្នកបោះឆ្នោតតំណាង290ទល់នឹង214ហើយនេះមិនទាន់រាប់បញ្ចូលរដ្ឋចជាមានអង្គបោះឆ្នោត16ដែលមានលោកបៃដិនកំពុងនាំមុខទេបើលោកបៃដិនឈ្នះក្នុងរដ្ឋនេះទៀតនោះលោកនឹងទទួលបានអង្គបោះឆ្នោត306ឯណោះក៏ប៉ុន្តែបើតាមប្រព័ន្ធបោះឆ្នោតអាមេរិកការបោះឆ្នោតជ្រើសរើសប្រធានាធិបតីពិតប្រាកដនឹងត្រូវធ្វើនៅថ្ងៃទី14ខែធ្នូឆ្នាំ2020ដោយក្រុមអ្នកបោះឆ្នោតតំណាងទាំង538រូបនឹងត្រូវជួបជុំគ្នានៅតាមរដ្ឋធានីនៃរដ្ឋនីមួយៗរបស់ពួកគេដើម្បីទម្លាក់សញ្ញាឆ្នោតរបស់ពួកគេជាទូទៅអ្នកបោះឆ្នោតតំណាងទាំងនេះត្រូវបានបោះឆ្នោតឲ្យបេក្ខជនតំណាងគណៈបករបស់ខ្លួនតែអ្នកបោះឆ្នោតតំណាងខ្លះដែលបោះឆ្នោតឲ្យបេក្ខជនបកដតីវិញនោះក៏ធ្លាប់កើតមានផងដែរក្នុងប្រវត្តិសាស្ត្រអាមេរិកតើលោក Biden អនាគតប្រធានាធិបតីអាមេរិកទី46ជានរណាខាងក្រោមនេះគឺជាការរៀបរាប់ពីប្រវត្តិត្រួសរបស់លោកប្រវត្តិរូបលោក Joe Biden ឬមានឈ្មោះពេញថា Josh Robinette Biden JNR កើតនៅថ្ងៃទី20ខែវិច្ឆិកាឆ្នាំ1942លោកធំដឹងក្តីក្នុងទីក្រុង Scranton រដ្ឋ Pennsylvania និងមានគ្រួសារជាអ្នកកាន់សាសនាគ្រឹះនិកាយកាតូលិកឪពុករបស់លោកគឺជាអ្នកលក់ឡានម្នាក់ប៉ុន្តែនៅពេលទីក្រុង Scranton ត្រូវហែកឆ្លងពេលវេលាដល់លំបាកមួយក្នុងទសវត្សរ៍ឆ្នាំ1950គាត់បានបាត់ការងារហើយបានរើផ្ទះទៅរស់នៅក្នុងរដ្ឋក្បែរខាងគឺរដ្ឋ Delaware នៅពេលដែលលោក Biden មានអាយុ10ឆ្នាំលោក Biden បានបញ្ចប់ការសិក្សានៅឯសាកលវិទ្យាល័យ University Delaware និងសាកលវិទ្យាល័យច្បាប់ Syracuse Universityតែតងនឹងគ្រួសារក្នុងឆ្នាំ1972លោក Biden បានជួបភាពសោកសៅបំផុតក្នុងជីវិតគឺភរិយាដំបូងរបស់លោកឈ្មោះ Nelia និងកូនស្រីអាយុ1ឆ្នាំម្នាក់ឈ្មោះ Naomi បានស្លាប់ក្នុងគ្រោះថ្នាក់ចរាចរណ៍ខណៈពួកគេធ្វើដំណើរទៅកាន់ផ្សារទំនើបក្នុងពិធីបុណ្យ Noel លោក Biden បានក្លាយជាបរិសុទ្ធពោះម៉ាយដែលត្រូវចិញ្ចឹមកូនប្រុស2នាក់ដែលរងរបួសក្នុងគ្រោះថ្នាក់ចរាចរណ៍នោះដែរកូនប្រុសទាំងពីររបស់លោក Biden បានជាសះស្បើយពីរបួសហើយកូនប្រុសរបស់លោកម្នាក់ឈ្មោះ Bob បានដើរតាមរុកលុកដោយប្រលុកចូលឆាកនយោបាយនិងបានក្លាយជាអគ្គរដ្ឋអាជ្ញាម្នាក់នៃរដ្ឋ Delaware ក៏ប៉ុន្តែអ្នកនយោបាយប្រជាធិបតេយ្យដែលទើបតែរះថ្មីរុកនេះបានស្លាប់ដោយសារជំងឺមហារីកខួរក្បាលនៅឆ្នាំ2015ក្នុងអាយុ46ឆ្នាំលោក Biden បានជួបប្រពន្ធទី2របស់លោកសពថ្ងៃគឺលោកស្រី Jill Jacob ដែលជាគ្រូបង្រៀនម្នាក់នៅឆ្នាំ1975ហើយអ្នកទាំងពីរបានរៀបការនៅពីឆ្នាំបន្ទាប់លោកស្រី Jill កំពុងស្ថិតក្នុងនីតិវិធីលែងលះជាមួយប្តីដំបូងនៅពេលលោកស្រីស្គាល់លោក Biden អ្នកទាំងពីរបានរៀបការនឹងគ្នាក្នុងឆ្នាំ1977ហើយលោកស្រីបានក្លាយជាម្តាយរបស់ Hunter និង Boo លោក Biden និងលោកស្រី Jill ក៏មានកូនស្រីម្នាក់ផងដែរឈ្មោះ Ashley កើតនៅឆ្នាំ1981ទាក់ទងនឹងទ្រព្យសម្បត្តិលោក Biden ត្រូវបានគេស្គាល់ថាជាអ្នកមានជីវភាពមធ្យម
ន្តែតាមពិតបច្ចុប្បន្នលោកក៏ជាសេដ្ឋីម្នាក់ដែរមួយរយៈពេលដែលលោកឈប់ធ្វើជាអនុប្រធានាធិបតីប្រាក់ចំណូលរបស់លោកបានកើនឡើងជាលំដាប់ហើយបើតាមឯកសារហិរញ្ញវត្ថុឆ្នាំ2019លោក Biden និងលោកស្រី Jill Biden មានទ្រព្យច្រើនជាង15លានដុល្លារក្នុងឆ្នាំដដែលនេះទស្សនាវដ្តី Forbes ក៏បានរាយការណ៍ដែលថាទ្រព្យសម្បត្តិរបស់លោក Biden ក្នុងនោះរួមទាំងផ្ទះពីរខ្នងក្នុងរដ្ឋ Delaware មានតម្លៃប្រហែល4លានដុល្លារបូកបន្ថែមទាំងប្រាក់វិនិយោគ4លានដុល្លារនិងប្រាក់សន្ធនិវត្តច្រើនជាង1លានដុល្លារទាក់ទងនឹងសុខភាពបច្ចុប្បន្នលោក Biden មានអាយុ77ឆ្នាំហើយលោកនឹងឈានចូលវ័យ78ឆ្នាំនៅថ្ងៃទី20ខែវិច្ឆិកាខាងមុខលោក Biden បានក្លាយជាប្រធានាធិបតីមានវ័យចំណាស់ជាងគេបំផុតនៅក្នុងប្រវត្តិសាស្ត្រអាមេរិកបើតាមរបាយការណ៍វាតម្លៃរបស់លោកវេជ្ជបណ្ឌិត Kevin O'Connor កាលពីឆ្នាំ2019លោក Biden ទោះបីជាមានអាយុ77ឆ្នាំតែលោកមានសុខភាពល្អអាចកាន់តំណែងនឹងបំពេញទួនាទីជាប្រធានាធិបតីបានរបាយការណ៍ដដែលក៏បានឲ្យដឹងដែរថាលោក Biden មានកម្ពស់181សង់ទីម៉ែត្រទម្ងន់80គីឡូក្រាមនិងមានសន្ទុះម៉ាស់រាងកាយឬ Body Mass Index ហៅកាត់ថា BMI 24.38 លោក Biden មានសម្ពាធឈាម128/64ហើយដូចលោកត្រាំដែរលោក Biden មិនជក់បារីឬផឹកស្រានោះទេតាក់ទងនឹងនយោបាយរបស់លោក Biden បានឈានជើងចូលឆាកនយោបាយនៅអាយុត្រឹម29ឆ្នាំតែប៉ុណ្ណោះជាមួយការបង្កភាពភ្ញាក់ផ្អើលដោយជាប់ឆ្នោតជាសមាជិកប្រសិទ្ធិនៃរដ្ឋ Delaware ក្នុងឆ្នាំ1972លោកគឺជាសមាជិកប្រសិទ្ធិក្មេងជាងគេបំផុតនៅសហរដ្ឋអាមេរិកនៅពេលនោះលោកធ្វើជាសមាជិកប្រសិទ្ធិអស់រយៈពេលច្រើនជាង30ឆ្នាំហើយតមកទៀតលោកបានចំណាយពេល8ឆ្នាំឬ2អាណត្តិដោយកាន់តំណែងជាអនុប្រធានាធិបតីក្រោមរដ្ឋបាលដឹកនាំដោយអតីតប្រធានាធិបតីអាមេរិកលោក Barack Obama ផ្ទុយពីលោក Trump លោក Biden ធ្លាប់បានប្រកាសថាលោកនឹងស្ដារមុខមាត់របស់សហរដ្ឋអាមេរិកដែលឈរលើគុណតម្លៃប្រជាធិបតេយ្យនិងភាពជាអំណាចរបស់អាមេរិកនៅលើឆាកអន្តរជាតិ